놀지 명봉! 네, 럭 그루. 이제 럭 그루 아이 안 짓 부녀 맨. 부녀 뭐 싸움 맨 낙 로이 띠르 거드럽 띠 맨. 하이 비스 아이 아잉. 비 뭐 싸움 맨 럭 그루 아이 브랍 부녀 타. 그럼 아이 콜 그럼 아이 미세이. 클라이 미 그루 낙 톰. đang đọc vào phun cho nhóm à trao vai hay mạch nhiên mạch khó có ai hiền khó mì xây có mì xây mà là mà ngay pinh mà có một tay là nghĩ là á nhóm lúc mì xây từ một tay vào phun nhóm ọt mình đăng ấy màn tích mà bia mình đe tha vào phun mình đăng bấm đăng mến à lấy từ sắp đây này អើគ្រូសុំមើលមកឥឡូវជាមួយខ្ញុំរកទូរស័ព្ទចុំចុំទូរស័ព្ទអញទៅណាណែទូរស័ព្ទហើយសារក្នុងហ្នឹងក៏ខ្ញុំបានមើលអស់ដែរអូយលោកគ្រូមើលឆុតម៉ែគ្រូបកែហើយអារឿងគ្រូធំហ្នឹងមិនទៅលោកគ្រូគ្រូមើលមិនដឹងទេវាអាស្រ័យទៅលើទំហំគ្រូហ្នឹងតូចឬក៏ធំប៉ុន្តែបើចង់កាប់ចាក់គ្នាជួយចេញទៅក្រៅទៅព្រោះបន្ទប់គ្រូតូចណាស់កុំឲ្យខូចខាតឯវ៉ាន់លេងហើយកុំកាប់តិចពេកគ្រូឆត់ដូចនឹងហោដូចនឹងហោអើជួយបោះលោកគ្រូអើយអូយលោកគ្រូអើយជួយបោះលោកគ្រូឈាមឡើងពេញក្បាលលោកគ្រូឯក្បាលឈាមឡើងឡើងឯងមិនរយយើងតែយើងមិនមែនគ្រូពេទ្យឯងទៅរកពេទ្យគេល្បីថាលោកគ្រូជាងសាក់ចង្ដៃស្បែកស្ពាន់ណាលោកគ្រូជួយខ្ញុំបានទេអាស៊ីសាក់វិសាក់បាណៃប៉ុន្តែបាក្បាលឈាមហូររញរញមករហូតតែយើងស្អីអីយ៉ាងម៉េចអូយលោកគ្រូអើយធ្វើម៉េចឲ្យទៅជួយខ្ញុំបានលោកគ្រូក៏បោះប្រពន្ធខ្ញុំកាច់ខ្ញុំតាមទៀតបានហើយលោកគ្រូមុខរបួសធំណាស់ប្រហែល2ហិកតាហើយឯងមានរឿងអីបានជាប្រពន្ធឯងកាប់យើងគិតថាប្រពន្ធឯងពិតជាខុសខើមែនខើលោកគ្រូខុសខើគាត់ឲ្យជួយគិតមើលគាត់តែខ្ញុំលក់ផ្ទះយកលុយទៅលេងស្រីវាយឪក្មេករំលោភអូនថ្លៃតាប៉ុណ្ណឹងសោះលោកគ្រូអើយមើលកាប់ជុំអាយ៉ាក្បាលតាប៉ុណ្ណឹងសោះហ្នឹងបាទយើងចង់ជួយឯងណាតែជួយមិនតាន់មិនបានមិនតាន់លោកគ្រូឯងមិនហែកភ្នែកទៅក្រោយមើលទៅវាមកដល់ហ្នឹងហើយអាណាជួយឯងតាន់ឯងបែរក្រោយមើលវាមកដល់ឯនោះអូយកាប់ដូចនៅស្ទើនេះទៅវាមិនលោតទាំងអីខ្មែងហ្នឹងដូចនឹងផងដូចនឹងផងណែលោហើយផ្លែកលោកត្រូវអីហ្នឹងជាប់មិនប្រពន្ធខ្ញុំហ្នឹងណាគាត់តែខ្ញុំលេងសើចជាមួយអ្នកបំរើតិចតួចផ្ទុះកំហឹងលាក់ខ្ញុំទៅមងហើយគ្រាន់តែប៉ុណ្្នឹងដល់ថ្នាក់ជាប់ភ្នែង
អញ្ចឹងលោកនិយាយអីខ្លះជាមួយអ្នកបម្រើស្រីហ្នឹងអើយខ្ញុំគាត់តែនិយាយថាយប់មិញខ្ញុំនាំស្រីចូលក្រៅអូខេហើយចេញពីក្រៅអូខេខ្ញុំទៅផ្ទះសំណាក់សុវាយខ្លាំងណាមានរឿងអីតទៀតអ្នកបម្រើប្រាប់ខ្ញុំវិញថាលោកច្វាយមិនបាច់ខំយកស្រីមកផ្ដឹងខ្ញុំទេខ្ញុំគ្មានថ្ងៃប្រចាំជាមួយលោកច្វាយទេគ្រាន់តែបើប៉ុណ្្នឹងប្រពន្ធខ្ញុំនៅក្បែរហ្នឹងហ៎ហក់មកដាក់ខ្ញុំជាប់ភ្នែកបដោយមែនទេរឿងប៉ុណ្្នឹងអង្គួរណាជាប់ភ្នែកនិយាយដូចអ្នកគ្រូពេទ្យចឹងមិនត្រូវអ្នកគ្រូពេទ្យដឹងខុសដឹងត្រូវហើយជួបបងអ្នកគ្រូពេទ្យវិញអ្នកគ្រូពេទ្យធ្វើម៉េចបើខ្ញុំវិញណាម៉ែយកអត់ទៅកាចាម៉េចមានស្រីច្រើនពេកហ៎លេងស្គាល់អញជាប្រពន្ធញ៉ឹកមើលមុខឯងច្បាស់នេះអញប្រពន្ធប្រពន្ធមែនដូចជានាងផងដូចជានាងផងអ្នកនាងអ្នកនាងខ្ញុំសុំពឹងមួយពឹងអីចុះមកលឹកបាត់តាណាវិញពួតលឿនម៉េះចុះអាវវានៅនេះមុខវានៅនេះបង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 មានឃើញអាម្នាក់ណាខូតកាត់ដឹងអីបងម៉ាឃើញឲ្យកាត់ដងងប់អាអាខូតទេបងបាញ់បន្តទៀតបងបើហន់មែនថ្ងៃក្រោយបើខ្ញុំទាន់ប្រាប់ឲ្យឈប់ផងកុំឈប់ឥឡូវឥឡូវបន្តទៀតហ្មងមិនទេអស់អារម្មណ៍មកអីមកឡាហើយហើយមកអូយអីអីអែមអែមអើយអែមហ៎ជីបមកជីបមកអើយបែនសួរម៉ានហើយណាថ្ងៃក្រោយបើសិនតាកែអត់ឲ្យឈប់អញលេងហៀនឈប់អីញ៉ឹងអូមីលសាឲ្យឈប់មុនមិនជិះតែក្លៀងអាហ្នឹងហើយហើយអត់ក្លៀងអុយនោះសាច់ស្អាតមួយទៀតអូអាចអញវាអញម្ដងមួយនេះវាអញម្ដងអាចស្ទីចាស្ទីចាអាចទៅកាប់អញហ្វាញ់ហូចអ្នកនាងអើយខ្ញុំសុំពឹងអ្នកនាងមួយមើលចាអឺទៅណាទៅបាបងដូចនឹងផងដូចនឹងផងទៅបងបងកំពុងធ្វើអីហ្នឹងនៅកំពុងស៊ីស្មៅមួយលិចឈើអាហើយស៊ីស្មៅស្លឹកឈើដូចគាត់ចឹងធ្វើអីបាទបងមកពេលខ្ញុំក្រពេកលុយក៏អត់មានចាយបាយក៏អត់មានស៊ីចឹងបានខ្ញុំស៊ីស្មៅទៅនោះបងគាត់គួរអត់ខ្លាំងបងបាទត្រូវហើយអឺសំទុបបងបងមានគ្រូសាយ
ខ្ញុំមានគ្រួសារតើបងខ្ញុំមានកូនប្រុស2មានប្រពន្ធ1បងណាខ្ញុំគិតថាយើងពីរនាក់គួរតែជួយគាត់ទៅណោះបាទត្រៃអូនអញ្ចឹងបងចាំល្ងាចមកបន្តិចបងមកយោហើយបងនាំគ្រួសារទៅរៀងផ្ទះរបស់បងណាមែនទេបងអរគុណទេបងហើយខ្ញុំទៅផ្ទះបងឯងញ៉ាំអីហ៎បងអរគុណច្រើនហ្មងបងចិត្តល្អបងអរគុណបាទមិនបាច់អរគុណទេព្រោះវិឡារបស់បងធំស្មៅច្រើនស្មៅបារាំងណាបាទខ្លីខ្លីស្អាតស្អាតឆ្ងាញ់ឆ្ងាញ់បងនៅម្នាក់ឯងស៊ីមិនអស់ទេព្រោះតែមុនប្រាំនាក់ស៊ីបានអស់អូចឹងបងហៅខ្ញុំទៅស៊ីស្មៅនៅផ្ទះបងហើយហ្នឹងហើយអរគុណហើយបងខ្ញុំអត់ហ៊ានទទួលយកទាំងពើល្អរបស់បងនេះបងអញ្ជើញហូបខ្លួនឯងចុះបងខ្ញុំញ៉ាំមនុស្សឆ្ងាញ់ហើយដូចនឹងផងដូចនឹងផងហេមកពីណាណានេះទ្រុតទ្រូមម្លេះខ្ញុំចង់មកដាក់ពាក្យប្តឹងយកមកខ្ញុំត្រូវគេផលោបលោកពលីអូអញ្ចឹងចាចំអឺអញ្ចឹងអូនអាចជួយរៀបរាប់ហេតុការណ៍ទាំងមូលប្រាប់បងតិចមកកាលពីខ្ញុំវិញតាមផ្លូវទៅផ្ទះហ្នឹងខ្ញុំត្រូវបានគេចាប់អូសទៅគុំភ័យតាមងាត់ផ្លូវហ្នឹងហើយជនល្មើសមានគ្នាប្រមាណអ្នកវាមានគ្នាតែម្នាក់ឯងលោកពលីអ្នកឯងចាហើយវាបានធ្វើអីអញ្ចឹងបងវាចាប់ដោះឲ្យគេឲ្យខ្ញុំហីអីចុះអូនឯងមិនស្រែកពេលហ្នឹងខ្ញុំចង់នឹងគំនិតរបស់វាយ៉ាងចាហើយបន្តទៀតវាធ្វើអីបន្តមកទៀតវាចាប់ស្រាក់សពុតគេឲ្យខ្ញុំហីអីចុះអូនឯងមិនស្រែកខ្ញុំពាក់បើថាខ្ញុំចង់នឹងគំនិតរបស់វាបងក៏ចង់នឹងគំនិតរបស់វាដែរហើយបន្តមកវាធ្វើអីទៀតហើយបន្តទៀតវាដកឲ្យក្នុងខ្ញុំអីដោះអាវក្នុងហើយនឹងអានឹងច្បាស់ហើយហើយហើយមិនកុំស្រែកលោកប៉ូលីសខ្ញុំចង់ដឹងកំណត់របស់វាព្រោះពេលនេះខ្ញុំអត់ទាន់ច្បាស់ 100% ទេហើយអញ្ចឹងឲ្យវាធ្វើអីទៀតចឹងចុកក្រោយនឹងវាស្រាប់ខោក្នុងខ្ញុំនេះវានឹងច្បាស់ហាច្បាស់ហើយដឹងវាមិនលោបហើយហើយអូនឯងព្រមស្រែកអត់ពេលវាស្រាប់អស់លីងចឹងលោកប៉ូលីសខ្ញុំដូចលងិតមុខឈឹងហ្មងលោកប៉ូលីសហើយអពេលហ្នឹងអីបងខ្ញុំដឹងគំនិតរបស់វាថាវាមិនលោបខ្ញុំមែនហឹមបងមិញដឹងតាំងពីដោះអាវក្នុងអូនហាហើយលោកប៉ូលីសដឹងមិនដឹងខ្ញុំប្រាប់ខ្ញុំមកពីបងចង់នឹងគំនិតវាដូចជានឹងផង